បាភ័ក្ដ์បន្តមើលលទ្ធផលទរុពិនិដ្ឋការអនុវត្តច្បាប់ចរាចរផ្លូវគោកនៅទូតាំងប្រទេសសម្រាប់ថ្ងៃទី14ខែធ្នូនេះវិញឃើញថារកឃើញនូវបົດល្មើសអនយិនយុិនចំនួន460គ្រឿងត្រូវបានផាកពិន័យនៅទូតាំងប្រទេសតាមរបាយការណ៍ពីនាយកដ្ឋានកោបាលចរាចរនិងសំណាប់ធនបសាធិរណៈស្ដីពីការដឹកបន្តឹងច្បាប់ស្ដីពីចរាចរផ្លូវគោកនៅថ្ងៃទី14ខែធ្នូឆ្នាំ2023បានដឹងថា ចំនួនកោដៅសរុប85កោដៅមានយានយន្តចូលកោដៅចំនួន739គ្រឿងរថយន្តធំ10គ្រឿងរថយន្តតូច146គ្រឿងនិងម៉ូតូ583គ្រឿងក្នុងនោះរកឃើញយានយន្តល្មើសសរុបចំនួន640គ្រឿងរថយន្តធំ6គ្រឿងរថយន្តតូច103គ្រឿងនិងម៉ូតូចំនួន531គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹតលេខ39 អនក្របរគនៅទូតទាំងប្រទេសតាមរបាយការណ៍លទ្ធផលរយៈពេល14ថ្ងៃវិញទស្សនកិច្ចពីថ្ងៃទី1ដល់ថ្ងៃទី14ខែធ្នូឆ្នាំ2023បានដូចដឹងថាយានយន្តជលកោដៅចំនួន7896គ្រឿងរថយន្តធំ67គ្រឿងរថយន្តតូច1592គ្រឿងម៉ូតូ6237គ្រឿង ក្រោនោរកឃើញយានយន្តល្មើសសរុបចំនួន6225គ្រឿងរថយន្តធំ31គ្រឿងរថយន្តតូច730 773គ្រឿងនិងម៉ូតូ5421គ្រឿងដោយឡែកគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកទូតទាំងប្រទេសសម្រាប់ថ្ងៃទី14ខែធ្នូឆ្នាំ2023បានកើតឡើងចំនួន10លើកបណ្ដាលឲ្យមនុស្សស្លាប់4នាក់រងរបួសសរុប23នាក់រងរបួសធ្ងន់13នាក់ របស់ស្រាល10នាក់និងមិនពាក់មួកសុវត្ថិភាពនឹង17នាក់បើបើយោងតាមទិន្នន័យគ្រោះថ្នាក់ចរាចរណ៍ផ្លូវគោកបើទូទាំងប្រទេសចេញដោយអគ្គនាយកដ្ឋាននគរបាលចរាចរណ៍និងសណបធ្នប់សាធារណៈនៃអគ្គសនងកាត់ឋាននគរបាលជាតិបានបញ្ជាក់ថាមូលហេតុដែលបង្កឲ្យមានគ្រោះថ្នាក់រួមមានល្មើសលបួន4លើកស្លាប់ពីរនេះមិនគ្រប់សិតបាទមួយលើកមិនប្រក័នស្ដាំដល់3លើកស្លាប់ពីរនេះប្រជាងគ្រោះថ្នាក់មួយលើក នឹងបត់គ្រោះថ្នាក់មួយលើកបាទអញ្ចឹងទេទូសិង្ហយុននិយាយថាគ្រោះថ្នាក់ចរាចរណ៍នេះនៅតែបន្តកើតមានដប់ដដែលជាមួយចុំនោះมันក្រោមពី5ទៅ6អ្នកទេនៅក្នុងមួយថ្ងៃពីរថ្ងៃដូច្នេះសូមបងប្អូនដែលអឺបើកបងតាមដងផ្លូវសាធារណៈមេត្តាបង្កើនការប្រុងប្រយ័ត្ននិងគ្រប់ច្បាប់ចរាចរណ៍ចិននិចដើម្បីកិច្ចផុតពីគ្រោះថ្នាក់ចរាចរណ៍ដែលកើតឡើងដោយជិត